អរគុណដល់ប្រិយមិត្តសម្រាប់ថ្ងៃនេះយើងបានជួបគ្នាសាជាថ្មីម្ដងទៀតនៅក្នុងនាទីប៉ះប៉ោះចិត្តនៅពេលនេះសូមឲ្យលោកអ្នកបងប្អូនបានបើកទៅក្នុងព្រះគម្ពីរពេត្រុសខ្សែទី1ចំពុក3ខ13ដល់ខ16ដែលយើងនឹងសិក្សាទៅលើប្រធានបទស្ដីអំពីតើអ្វីដែលលោកអ្នកជឿមានបញ្ហាឬទេមនុស្សដែលមិនជឿគេមានសិទ្ធិក្នុងការសួរលោកអ្នកនិងខ្ញុំថាពីអ្វីដែលយើងជឿនិងហេតុអ្វីបានជាយើងជឿហើយយើងមានទំនួលខុសត្រូវក្នុងការប្រាប់ដល់ពួកគេពីមូលហេតុនោះសូមស្វាគមន៍មកកម្មនីតិប៉ះពាល់ចិត្តពន្យល់កិច្ចបង្រៀនព្រះបន្ទូលរបស់បណ្ឌិត Charles Stanley មានពេលមួយមនុស្សម្នាក់បានសួរថាពាក្យកុហកមិនដែលមានជោគជ័យដោយពេលគាត់បិទនុយសន្ទូចរបស់គាត់ដោយសេចក្តីពិតទេជាគ្រូអាក្រក់សេចក្តីសុចរិតនោះតែងតែបង្ហាញសេចក្តីពិតនៅក្នុងក្រុមជំនុំមានគ្រូអធិបាយគ្រូគង្វាលនិងនិកាយទាំងអស់ដែលសេចក្តីបង្រៀនរបស់ពួកគេពឹងផ្អែកទៅលើសេចក្តីពិតពាក់កណ្ដាលតែប៉ុណ្ណោះបទគម្ពីរដែលគេញែកទុកដោយឡែកត្រូវបានគេជ្រើសរើសជុំវិញទេវវិទ្យាដែលត្រូវបានគេបង្កើតឡើងប្រព័ន្ធជំនឿដែលប្រឌិតឡើងទាំងនេះហាក់ដូចជាត្រឹមត្រូវនៅពេលយើងមើលពីខាងក្រៅប៉ុន្តែបើមើលទៅឲ្យជិតគឺវាបើកសម្ដែងឲ្យឃើញថាសេចក្តីបង្រៀនទាំងមូលមិនស្របទៅនឹងព្រះបន្ទូលរបស់ព្រះជាម្ចាស់ទេសូមចូលរួមរៀនថាតើមានសារៈសំខាន់ប៉ុណ្ណាក្នុងការស្គាល់អ្វីដែលលោកអ្នកជឿពេលបណ្ឌិត Stanley ចាប់ផ្ដើមកម្រងមេរៀនដ៏វែងនៅថ្ងៃនេះក្នុងកម្មវិធីប៉ះពាល់ចិត្តតើវាពិតជាមានបញ្ហាចំពោះអ្វីដែលលោកអ្នកជឿពេលដែលលោកអ្នកជឿលើអ្វីមួយដែរឬទេខ្ញុំចង់និយាយថាពេលដែលលោកអ្នកមានអ្វីមួយដែលត្រូវជឿតើវាពិតជាមានភាពខុសគ្នាដែរឬទេអ្វីខ្លះនិយាយថាមែនហើយអ្វីខ្លះទៀតនិយាយថាមិនមែនទេវាពិតជាមិនធ្វើឲ្យមានភាពខុសគ្នាអ្វីទេពេលដែលលោកអ្នកជឿលើអ្វីមួយនោះតើអ្វីដែលលោកអ្នកជឿមានសារៈសំខាន់ដែរឬទេសូមមើលអ្វីដែលព្រះជាម្ចាស់មានបន្ទូលនៅក្នុងព្រះបន្ទូលរបស់ផងប្រងខ្ញុំចង់ឲ្យលោកអ្នកបើកទៅកាន់គម្ពីរពេត្រុសខ្សែទី1ចំពុក3ហើយចំណងជើងនៃព្រះវចននៅថ្ងៃនេះគឺថាតើអ្វីដែលលោកអ្នកជឿមានបញ្ហាឬទេនៅក្នុងពេត្រុសខ្សែទី1ចំពុក3លោកពេត្រុសបានសរសេរទៅកាន់ពួកអ្នកជឿដែលបានខ្ចាត់ខ្ចាយទៅពេញពីពិភពលោកនៅសម័យរបស់លោកដែលត្រូវគេបៀតបៀនអ្នកដែលត្រូវគេបណ្ដេញអ្នករុកគួនពួកគេរំលោភបំពានលើផ្នែករាងកាយគេរិះគន់គេដោយព្រោះសេចក្តីជំនឿរបស់ផងគេដូច្នេះលោកបានមានប្រសាសន៍ទៅកាន់ពួកគេនៅក្នុងពេត្រុសខ្សែទី1ចំពុក3ដែលចាប់ដើមពីខ13ថាប្រសិនបើបងប្អូនខ្លះខ្នះខ្នែងប្រព្រឹត្តអំពើល្អតើនរណានឹងធ្វើបាបបងប្អូនយ៉ាងណាមិញបើបងប្អូនរងទុក្ខវេទនាព្រោះតែសេចក្តីសុចរិតនោះបងប្អូនមានសុភមង្គលហើយសូមកុំភ័យខ្លាចមនុស្សលោកឡើយហើយក៏មិនត្រូវតបប្រមាថផងដែរតែត្រូវទុកឲ្យព្រះគ្រីស្ទជាព្រះអម្ចាស់សម្ដែងព្រះបារមីក្នុងចិត្តគំនិតរបស់បងប្អូនវិញត្រូវប្រុងប្រៀបខ្លួនឆ្លើយតទល់នឹងអស់អ្នកដែលសាក់សួរអំពីសេចក្តីសង្ឃឹមរបស់បងប្អូននោះជានិច្ចប៉ុន្តែត្រូវឆ្លើយទៅគេដោយទន់ភ្លន់ដោយគោរពនិងដោយមានមនសិការល្អដើម្បីឲ្យអស់អ្នកដែលចង់មូលបង្កាច់កិរិយាល្អរបស់បងប្អូនជាអ្នកជាព្រះគ្រីស្ទត្រង់ចំណុចណាមួយបែរជាត្រូវខ្មាស់ទៅវិញខ្ញុំចង់ឲ្យលោកអ្នកកត់សម្គាល់ខទី15បន្តិចពេលដែលលោកសាវកពេត្រុសបានមានប្រសាសន៍ថាត្រូវទុកឲ្យព្រះគ្រីស្ទជាព្រះអម្ចាស់សម្ដែងព្រះបារមីក្នុងចិត្តគំនិតរបស់បងប្អូនវិញអ្វីដែលលោកចង់និយាយគឺថាជួយទុកឲ្យព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទធ្វើជាព្រះអម្ចាស់នៃជីវិតរបស់ផងបងប្អូនទៅជួយយកព្រះអង្គជាព្រះអម្ចាស់
នៃជីវិតរបស់លោកអ្នកទៅបន្តមកទៀតលោកបានមានប្រសាសន៍ថាតែងតាំងមិនមែនម្ដងមកកាលទេគឺត្រូវប្រុងប្រៀបខ្លួនឆ្លោយតទល់នឹងអស់អ្នកដែលសាក់សួរអំពីសេចក្តីសង្ឃឹមរបស់បងប្អូននោះជានិច្ចប៉ុន្តែត្រូវឆ្លោយតបទៅគេដោយទន់ភ្លន់ដោយគោរពតើអ្វីដែលលោកអ្នកជឿមានសារៈសំខាន់ឬទេបានប្រកាសជាមានសារៈសំខាន់ឥឡូវនេះសូមគិតពីការនេះចេញពីគំនិតទី2គំនិតទី1គឺហេតុផលរបស់ផងមនុស្សវ័យចំណាស់និយាយថាវាមិនសំខាន់អ្វីទេចំពោះអ្វីដែលខ្ញុំជឿសួរថាហេតុអ្វីព្រោះផ្នែកនីមួយៗនៃជីវិតរបស់លោកអ្នកនិងខ្ញុំត្រូវបានជាអតិពលដោយអ្វីដែលយើងជឿឧទាហរណ៍តើអ្វីទៅជាអរិយបទរបស់លោកអ្នកចំពោះខ្លួនរបស់លោកអ្នកអរិយបទរបស់លោកអ្នកចំពោះខ្លួនរបស់លោកអ្នកគឺបានទទួលអតិពលខ្លាំងពីអ្វីដែលលោកអ្នកជឿភាពផ្ទាល់ខ្លួនអ្វីដែលលោកអ្នកជឿពីសមត្ថភាពនិងលទ្ធភាពនិងអ្វីផ្សេងទៀតរបស់លោកអ្នកលោកអ្នកឲ្យតម្លៃអ្វីមួយឬមួយក៏អត់ឧទាហរណ៍តើអ្វីខ្លះទៅជាអរិយបទរបស់លោកអ្នកចំពោះអ្នកដទៃតើលោកអ្នកជឿអ្វីខ្លះពីអ្នកដទៃតើលោកអ្នកជឿថាពួកគេមានតម្លៃចំពោះការដែលមានសេចក្តីស្រឡាញ់ដែលពួកគេមានប្រយោជន៍ឬតើលោកអ្នកជឿថាពួកគេគ្រាន់តែជារូបកាយដូចជាសត្វឬលោកអ្នកជឿថាពួកគេគឺជាស្នាមព្រះហស្តរបស់ព្រះជាម្ចាស់វានឹងមានឥទ្ធិពលចំពោះរបៀបដែលលោកអ្នកប្រព្រឹត្តចំពោះគេតើលោកអ្នកជឿលើអ្វីទៅឧទាហរណ៍តើលោកអ្នកជឿថាវិជ្ជាជីវៈរបស់លោកអ្នកគឺជាអ្វីដែលព្រះជាម្ចាស់បានមកឲ្យលោកអ្នកបានធ្វើតើនេះគឺជាបំណងប្រាថ្នារបស់ព្រះជាម្ចាស់ចំពោះជីវិតរបស់លោកអ្នកឬតើនេះគឺគ្រាន់តែជាការមួយទៀតដែលគ្រាន់តែធ្វើឲ្យលោកអ្នកមានជីវិតរស់នៅប៉ុណ្ណោះវាពិតជាមានការពាក់ព័ន្ធវាមានអត្ថប្រយោជន៍ទៅលើជីវិតនិងរបៀបដែលលោកអ្នកក្តាប់ទំនួលខុសត្រូវនិងកាតព្វកិច្ចរបស់ផងលោកអ្នកតើលោកអ្នកជឿថាវាគឺជាបំណងប្រាថ្នារបស់ព្រះជាម្ចាស់សម្រាប់ជីវិតរបស់លោកអ្នកឬតើលោកអ្នកជឿថាវាជាការល្អបំផុតសម្រាប់លោកអ្នកនិងមនុស្សគ្រប់គ្នាតើតោងនឹងអ្វីដែលលោកអ្នកធ្វើដែលលោកអ្នកដាក់នៅថ្ងៃបំពេញការងារដ៏ល្អឬដែលអ្វីៗដែលលោកអ្នកធ្វើគឺលោកអ្នកធ្វើឲ្យបានល្អបំផុតឬវាប្រហែលជាមិនល្អដូចអ្នកផ្សេងប៉ុន្តែវាជាការល្អបំផុតរបស់លោកអ្នកតើលោកអ្នកជឿថាការនោះជាការសំខាន់ដែរឬទេឧទាហរណ៍តើលោកអ្នកធ្វើអ្វីខ្លះតើតោងនឹងលុយកាក់របស់លោកអ្នកអ្វីដែលលោកអ្នកជឿពីលុយកាក់ដែលធ្វើឲ្យមានភាពខុសគ្នាយ៉ាងខ្លាំងទៅនឹងអ្វីដែលកើតឡើងចំពោះហិរញ្ញវត្ថុរបស់លោកអ្នកបសិនមកគំនិតរបស់លោកអ្នកគឺរកបានធូរចាយទៅវិញក៏ធូរនោះលោកអ្នកគឺនឹងគ្មានអ្វីដែលលោកអ្នកត្រូវការឬចង់បាននៅក្នុងជីវិតទីឧទាហរណ៍បសិនមកលោកអ្នកជឿថាលុយកាក់គឺជាមូលដ្ឋានគ្រឹះនៃសុខភាពរបស់លោកអ្នកវានឹងទៅបង្ខូចការជាច្រើននៅក្នុងជីវិតរបស់លោកអ្នកបសិនមកលោកអ្នកជឿថាលុយកាក់មានសារៈសំខាន់បំផុតនៅក្នុងជីវិតរបស់លោកអ្នកហើយគោលដៅទាំងមូលរបស់លោកអ្នកគឺត្រូវតែធ្វើអ្វីៗទាំងអស់ដែលលោកអ្នកអាចធ្វើបានឲ្យឆាប់រហ័សដើម្បីឲ្យលោកអ្នកអាចប្រញាប់ប្រញាល់ជួញនិវត្តន៍ហើយចំណាយពេលទាំងអស់រីករាយនឹងជីវិតលុយកាក់និងគ្រប់គ្រងលើអ្វីៗទាំងអស់នៃជីវិតរបស់លោកអ្នកអ្វីដែលយើងជឿគឺធ្វើឲ្យមានភាពខុសគ្នាទាំងអស់នៅក្នុងពិភពលោកអ្វីដែលខ្ញុំជឿលើព្រះជាម្ចាស់គឺពិតជាមានឥទ្ធិពលអ្វីដែលយើងជឿគឺធ្វើឲ្យមានភាពខុសគ្នាទាំងអស់នៅក្នុងពិភពលោកអ្វីដែលខ្ញុំជឿលើព្រះជាម្ចាស់គឺពិតជានឹងមានឥទ្ធិពលទៅលើគ្រប់ផ្នែកទាំងអស់នៃជីវិតរបស់ខ្ញុំដូច្នេះពេលមានមនុស្សម្នាក់និយាយថាសូមមើលដល់រាប់ណាលោកអ្នកជឿលើអ្វីមួយតើការទាំងអស់នោះមិនមែនជាបញ្ហាទេឬទេវាមិនមែនជាបញ្ហានោះទេហើយដូច្នេះសំណួរគឺថាតើអ្វីដែលលោកអ្នកនិងខ្ញុំជឿមានបញ្ហាដែរឬទេមនុស្សវ័យចំណាស់ប្រាប់ពីហេតុផលថាពិតជាមានបញ្ហា
អ្វីដែលមានឥទ្ធិពលមកលើការសម្រេចចិត្តរបស់ខ្ញុំនៅក្នុងជីវិតនិងមានឥទ្ធិពលមកលើគ្រប់ផ្នែកនៃជីវិតរបស់ខ្ញុំពិតជាមានសារៈសំខាន់ណាស់វាពិតជាមានបញ្ហាចំពោះអ្វីដែលលោកអ្នកជឿប៉ុន្តែมันត្រឹមតែមានហេតុផលរបស់មនុស្សវ័យចំណាស់ប៉ុណ្ណោះទេប៉ុន្តែក៏មានបំរាមនៅក្នុងបទគម្ពីរតាក់ទងនឹងគោលលទ្ធិខ្លាំងខ្លាយនិងកំហុសខុសឆ្គងដែរខ្ញុំចង់ឲ្យលោកអ្នកបើកទៅបទគម្ពីរជាច្រើនហើយមើលបន្តិចព្រោះពេលលោកអ្នកនិងខ្ញុំគិតពីកាលនោះបើសិនបើខ្ញុំជឿលើការខុសឆ្គងបើសិនបើខ្ញុំជឿលើគោលលទ្ធិខ្លាំងខ្លាយនោះវានឹងពិតជាមានឥទ្ធិពលមកលើជីវិតរបស់ខ្ញុំដូច្នេះសូមមើលទៅអត្ថបទគម្ពីរជាច្រើននៅក្នុងបទគម្ពីរសូមមើលទៅកាន់គម្ពីរពេត្រុសខ្សែទី2ចំពុក2ដែលចាប់ពីខ១ទៅសូមលោកអ្នកស្ដាប់អំពីការបំរាមនៅទីនេះមានបំរាមជាច្រើនដែលព្រះជាម្ចាស់ប្រទានមកយើងនៅក្នុងព្រឹកបន្ទូលបើសិនបើអ្វីមួយដែលយើងមិនជឿមានសារៈសំខាន់ទេបំរាមទាំងនេះនឹងមិននៅទីនេះទេលោកស្វាពេត្រុសបានសរសេរនៅក្នុងពេត្រុសខ្សែទី2ចំពុក2ខ១លោកបានមានប្រសាសន៍ថាកាលពីដើមមានព្យាការីខ្លាំងៗស្ថិតនៅក្នុងចំណោមប្រជារាស្ត្រក្នុងចំណោមបងប្អូនក៏ដូច្នោះដែរគឺនឹងមានគ្រូខ្លាំងៗមកសោកសៀតបញ្ជូលអតិពលខុសដែលបណ្ដាលអវិនេះគេបដិសេធពំប្រំទទួលស្គាល់ព្រះអម្ចាស់ដែលបានលួសគេឲ្យរួចពីអំពើបាបទីគេមុខជាត្រូវវិនេះអន្តរាយយ៉ាងតន់ហន់មិនខានមនុស្សជាច្រើននឹងដើរតាមពួកគេទៅក្នុងការប្រព្រឹត្តអំពើអាបាយយមុខហើយមនុស្សម្នានឹងប្រមាថមីគីនៃសេចក្តីពិតព្រោះតែអ្នកទាំងនោះពួកគេនឹងបោកប្រាស់បងប្អូនចង់បានប្រាក់ដោយពោលពាក្យបោកបញ្ឆោតប៉ុន្តែព្រះអង្គបានកាត់ទោសពួកគេតាំងពីយូរយារណាស់មកហើយហើយព្រះអង្គឥតប្រហែលនឹងបំផ្លាញគេនេះគឺជាបំរាមដែលយើងត្រូវតែមើលពីគោលលទ្ធិខ្លាំងៗនិងគោលលទ្ធិខុសឆ្គងសូមបើកត្រឡប់ទៅកាន់គម្ពីរធីម៉ូថេខ្សែទី2វិញម្ដងគឺខ្ញុំចង់ឲ្យលោកអ្នកសង្កេតមើលថាតើសាវកពលកំពុងលើកទឹកចិត្តលោកធីម៉ូថេនៅក្នុងធីម៉ូថេខ្សែទី2ចំពុកទី4នេះថាជួបប្រកាសព្រះបន្ទូលព្រមទាំងនិយាយឲ្យនិយាយទៀតទាំងមានឱកាសល្អក្តីមិនល្អក្តីត្រូវពន្យល់ឲ្យគេដឹងពីភាពខុសត្រូវស្ដីបន្ទោសដាស់តឿននិងបង្រៀនដោយចិត្តអត់ធ្មត់គ្រប់ចំពោះត្បិតនឹងមានគ្រាមួយដែលមនុស្សលោកមិនព្រមស្ដាប់សេចក្តីបង្រៀនដ៏ត្រឹមត្រូវទៀតទេទុយទៅវិញពួកគេរកគ្រូបង្រៀនតាមទំនឹងចិត្តរបស់ផងពួកគេក្រាន់តែនិយាយឲ្យពីរស់ត្រជាស្ដាប់ប៉ុណ្ណោះគេងាកចេញពីសេចក្តីពិតហើយបែរទៅស្ដាប់រឿងព្រេងនិទានវិញចំពោះអ្នកត្រូវមានស្មារតីរឹងប៉ឹងគ្រប់វិស័យទាំងអស់ត្រូវស៊ូទ្រាំនឹងការទុកលំបាកត្រូវបំពេញកិច្ចការជាមួយអ្នកផ្សព្វផ្សាយដំណឹងល្អព្រមទាំងបំពេញមុខងាររបស់បងប្អូនឲ្យបានប្រសើរផងព្រមមានព្រះបន្ទូលថានឹងមានគ្រាចូលមកដល់ពេលមនុស្សមិនចង់ស្គាល់សេចក្តីពិតពួកគេមិនចង់លឺសេចក្តីពិតហើយអ្វីដែលពួកគេនឹងធ្វើគឺពួកគេនឹងរកមើលអ្នកខ្លះដែលបង្រៀនពួកគេពិតប្រាកដពីអ្វីដែលពួកគេចង់សូមលោកអ្នកបើកទៅព្រះគម្ពីរធីម៉ូថេខ្សែទី2ចំពុកទី2ខ3ដែលចែងថានេះហើយជាការល្អនិងគួរប្រតិដល់ព្រះម្ចាស់ជាព្រះសង្គ្រោះរបស់យើងដែលទ្រង់សព្ទប្រតិឲ្យមនុស្សទាំងអស់បានទទួលការសង្គ្រោះនិងបានស្គាល់សេចក្តីពិតយ៉ាងច្បាស់ព្រះអង្គមិនត្រឹមតែសព្ទប្រតិញ្ញានឹងការដែលយើងបានទទួលសង្គ្រោះប៉ុណ្ណោះទេព្រះជាម្ចាស់ថែមទាំងចង់ឲ្យយើងស្គាល់សេចក្តីពិតថែមទៀតផងបន្តមកទៀតខ្ញុំចង់ឲ្យលោកអ្នកបើកទៅកាន់គម្ពីរយ៉ូហានជំពូក8ខ24បន្តិចហើយសូមស្ដាប់អ្វីដែលលោកយ៉ូហានបានមានប្រសាសន៍នៅក្នុងខនេះនៅក្នុងខនេះព្រះយេស៊ូវកំពុងមានបន្ទូលទៅកាន់ពួកផារីស៊ីហើយពួកគេឆ្ងល់ថាតើព្រះអង្គជានរណាហើយប្រកែកជាមួយនឹងព្រះព្រមទាំងបដិសេធព្រះអង្គ
ហើយដូច្នេះព្រះអង្គមានព្រះបន្ទូលនៅក្នុងខ24នេះថាហើយនេះហើយបានជាខ្ញុំប្រាប់អ្នករាល់គ្នាថាអ្នករាល់គ្នានឹងត្រូវស្លាប់ទាំងមានបាបជាប់ក្នុងខ្លួនបាទអ្នករាល់គ្នាមិនព្រមទទួលស្គាល់ឋានៈរបស់ខ្ញុំទេអ្នករាល់គ្នានឹងត្រូវស្លាប់ទាំងមានបាបជាប់នៅក្នុងខ្លួនជាមិនខានតែអ្វីដែលលោកអ្នកជឿមានសារៈសំខាន់ឬទីព្រះយេស៊ូវមានព្រះបន្ទូលថាត្រូវហើយពិតជាមានសារៈសំខាន់មែនសម្រាប់លោកអ្នកបើសិនមកលោកអ្នកមិនជឿថាព្រះអង្គគឺជាព្រះដែលមានបន្ទូលថាមនុស្សនឹងស្លាប់ដោយមានជាប់អំពើបាបនៅក្នុងខ្លួនរបស់មួកគេហើយព្រះគម្ពីរចែងថាឈ្នួលនៃអំពើបាបគឺជាសេចក្តីស្លាប់អំណរជារបស់ព្រះជាម្ចាស់គឺជាជីវិតអស់កលជានិច្ចតាមរយៈព្រះអង្គព្រះយេស៊ូវគ្រីស្ទដែលជាព្រះអង្គម្ចាស់របស់ផងជាងការនេះបានប្រទានមកមនុស្សគឺត្រូវស្លាប់ម្ដងហើយបន្ទាប់ពីនេះគឺមានការជំនុំជម្រះបើសិនមនុស្សស្លាប់ដោយមានជាប់អំពើបាបមកជាមួយដែលមានន័យថាពួកគេស្លាប់ដោយមិនបានជឿទៅលើព្រះគ្រីស្ទដែលគ្មានសេចក្តីសង្ឃឹមនិងជាមនុស្សដែលបាត់បង់តើអ្វីដែលលោកអ្នកជឿមានសារៈសំខាន់អីឬទេបាទប្រកាសជាមានសារៈសំខាន់បំរាមពី1ទៅ1នៅក្នុងបទគម្ពីរគឺមិនមែនពាក់ព័ន្ធនឹងការជឿលើសេចក្តីពិតទេប៉ុន្តែគឺពាក់ព័ន្ធនឹងការជឿលើគោលអធិខ្លាំងខ្លាំងវាជារឿងដែលគួរឲ្យចាប់អារម្មណ៍ណាស់ដែលលោកសាវកពលនិងលោកពេត្រុសដាស់តឿនម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតអំពីការស្ដាប់អ្វីដែលមិនការពិតនិងស្ដាប់អស់អ្នកដែលបង្រៀនអ្វីដែលមិនពិតដូច្នេះសំណួរសួរថាតើវាធ្វើឲ្យមានភាពខុសគ្នាដែរឬទេបាទវាធ្វើឲ្យមានភាពខុសគ្នាវាធ្វើឲ្យមានបញ្ហាវាធ្វើឲ្យមានបញ្ហាយ៉ាងខ្លាំងចំពោះអ្វីដែលលោកអ្នកនិងខ្ញុំជឿដែលនាំឲ្យខ្ញុំនិយាយការទី2គឺមិនត្រឹមតែមានបញ្ហាប៉ុណ្ណោះទេប៉ុន្តែលោកអ្នកនិងខ្ញុំគួរតែបង្កើតប្រព័ន្ធជំនឿដែលយើងអាចរស់នៅនិងដែលយើងអាចស្លាប់ដោយសារបានឥឡូវនេះសូមស្ដាប់អ្វីដែលលោកបានមានប្រសាសន៍ម្ដងទៀតនៅក្នុងព្រះគម្ពីរពេត្រុសខ្សែទី1ចំពុក3ខ15ម្ដងទៀតលោកបានមានប្រសាសន៍ថាចូលញែកព្រះគ្រីស្ទជាបរិសុទ្ធចូលញែកព្រះគ្រីស្ទទុកជាព្រះអម្ចាស់នៅក្នុងជីវិតរបស់លោកអ្នកត្រូវប្រុងប្រៀបខ្លួនឆ្លើយតបទល់និងអស់អ្នកដែលសាកសួរអំពីសេចក្តីសង្ឃឹមរបស់លោកអ្នកបងប្អូនជានិច្ចប៉ុន្តែត្រូវឆ្លើយទៅគេដោយទន់ភ្លន់ដោយគោរពខ្ញុំចង់ឲ្យលោកអ្នកបើកទៅកាន់កម្ពីនេះបន្តិចលោកបានមានប្រសាសន៍ថាលោកអ្នកនិងខ្ញុំគួរតែមានជំនឿហើយគួរតែមានប្រព័ន្ធជំនឿដែលយើងត្រូវប្រុងប្រៀបខ្លួនឆ្លើយតបទល់នឹងអស់អ្នកដែលសាកសួរអំពីសេចក្តីជំនឿរបស់យើងមិនមែនមនុស្សខ្លះទេមិនមែនម្ដងមកកាលនោះទេប៉ុន្តែជួយប្រុងប្រៀបខ្លួនតទល់នឹងអស់អ្នកដែលសាកសួរអំពីសេចក្តីសង្ឃឹមជានិច្ចវិញពីលោកអ្នកនិងខ្ញុំនិយាយថាយើងបានទទួលការសង្គ្រោះហើយប្រសិនបើមានម្នាក់និយាយទៅកាន់លោកអ្នកថាតើលោកអ្នកដឹងថាលោកអ្នកនឹងទៅឋានសួគ៌ពេលដែលលោកអ្នកស្លាប់ដែរឬទេបាទគឺជាការពិតណាស់សូមប្រាប់ខ្ញុំមកហេតុអ្វីបានជាខ្ញុំជឿដូច្នោះតើអ្វីទៅជាហេតុផលសម្រាប់ការនោះតើលោកអ្នកអាចដឹងដោយប្រកបថាលោកអ្នកនឹងទៅស្ថានសួគ៌ពេលដែលលោកអ្នកស្លាប់យ៉ាងដូចមិននេះទេតើលោកអ្នកជឿថារូបកាយរបស់លោកអ្នកនឹងរស់ឡើងវិញនៅថ្ងៃណាមួយក្នុងចំណោមថ្ងៃទាំងនោះដែរឬទេបាទជាការពិតមែនហេតុអ្វីបានជាអ្នកជឿយ៉ាងដូច្នោះនៅទីនេះគឺជាមូលហេតុដែលខ្ញុំជឿយ៉ាងដូច្នោះតើអ្វីទៅជាផុសតាំងអំពីការនោះតើលោកអ្នកជឿជាក់លើការនោះបានយ៉ាងដូចម្តេចទៅតើលោកអ្នកជឿថាអំពើបាបរបស់លោកអ្នកត្រូវប្រអង្គលើកលែងទោសឲ្យដែរឬទេបាទខ្ញុំជឿតើលោកអ្នកប្រកាសបានយ៉ាងដូចម្តេចទៅលោកអ្នកឃើញទេមនុស្សមានសិទ្ធិសួរលោកអ្នកនិងខ្ញុំដែលជឿលើព្រះយេស៊ូវគ្រីស្ទជាព្រះអង្គសង្គ្រោះរបស់យើងដែលប្រកាសថាជាគ្រីស្ទបុត្រពួកគេមានសិទ្ធិនឹងសួរយើងថាតើលោកអ្នកជឿលើអ្វីហើយបានជាលោកអ្នកជឿយ៉ាងដូច្នោះ
តើអ្វីទៅជាមូលហេតុដែលលោកអ្នកជឿលើការនេះហេតុអីបានជាលោកអ្នកនិយាយថាលោកអ្នកដាក់ជីវិតរបស់លោកអ្នកទៅអនាគតអកលជនិតរបស់លោកអ្នកទៅលើអ្វីដែលលោកអ្នកអាននៅក្នុងព្រះគម្ពីរហេតុអ្វីបានជាលោកអ្នកជឿយ៉ាងដូច្នោះពួកគេមានហេតុផលក្នុងការសួរលោកអ្នកថាលោកអ្នកចង់និយាយថាលោកអ្នកដាក់ដងវាយ10ហូត1ពីប្រាក់ចំណូលរបស់លោកអ្នកឬជាការពិតមែនហើយតើលោកអ្នកអាចបញ្ជាក់ប្រាប់ខ្ញុំបានទេថាតើវាជាអ្វីទៅដែលលោកអ្នកអាចយក9ក្នុង10ហើយលោកអ្នកនិយាយថា9ក្នុង10បានលើសជាង10ទៅទៀតព្រោះលោកអ្នកបានថ្វាយដល់ព្រះ 10% តើលោកអ្នកបានការនោះមកពីណាហេតុអ្វីបានជាលោកអ្នកជឿដូច្នោះតើអ្វីទៅជាមូលដ្ឋានគឺសម្រាប់ការនោះមនុស្សដែលលោកអ្នកមិនជឿមានសិទ្ធិក្នុងការសួរលោកអ្នកនិងខ្ញុំពីអ្វីដែលយើងជឿនិងមូលហេតុដែលយើងជឿហើយយើងមានទំនួលខុសត្រូវក្នុងការឆ្លើយតបទៅកាន់ពួកគេពីមូលហេតុអ្វីដោយហេតុនេះបានជាលោកសាវកពេត្រុសបានមានប្រសាសន៍ថាសូមមើលការនេះក្នុងពេលឥឡូវនេះលោកបានមានប្រសាសន៍ថាចូលញែកព្រះគ្រីស្ទទុកជាព្រះអម្ចាស់នៅក្នុងជីវិតរបស់លោកអ្នកជានិច្ចមិនមែនម្ដងមកកាលទៀតជួបប្រងព្រៀបខ្លួនក្នុងការឆ្លើយហើយបើសិនបានលោកអ្នកក៏សម្គាល់ម្ដងទៀតលោកអ្នកនិយាយថាត្រូវប្រាប់ដល់មនុស្សម្នាគ្រប់គ្នាដែលសួរពីរឿងរ៉ាវផ្សេងៗនិងរឿងរ៉ាវស្ដីអំពីសេចក្តីសង្ឃឹមដែលមាននៅក្នុងជីវិតរបស់លោកអ្នកគឺយើងទាំងអស់គ្នាដែលយើងជាអ្នកជឿមានសេចក្តីសង្ឃឹមយើងមិនត្រឹមតែមានសេចក្តីសង្ឃឹមប៉ុណ្ណោះទេយើងក៏មានការធានាអះអាងថានឹងបានទទួលព្រះពរដែរហើយយើងជឿថាការធានាថានឹងបានទទួលព្រះពរគឺផ្អែកលើសេចក្តីពិតទាំងអស់គឺជាសេចក្តីពិតរបស់ហងព្រះជាម្ចាស់ដ៏មានប្រជញ្ញៈគង់ណាស់ដូច្នេះយើងទាំងអស់គ្នាប្រុងប្រៀបដើម្បីធ្វើការការពារប្រុងប្រៀបរួចជាស្រេចហើយក្នុងការប្រាប់ពីហេតុផលប្រុងប្រៀបរួចហើយក្នុងការប្រាប់រឿងរ៉ាវទាំងអស់ទាក់ទងនឹងសេចក្តីជំនឿដែលយើងមានហើយដូច្នេះលោកបានមានប្រសាសន៍ថានេះគឺជាទំនួលខុសត្រូវរបស់ពងជើងម្នាក់ម្នាក់ឧទាហរណ៍មានមនុស្សជាច្រើនដែលនិយាយថាខ្ញុំមិនប្រកាសថាខ្ញុំអាចធ្វើដូច្នោះបានទេខ្ញុំមិនដឹងទេតាមរយៈពាក្យថាប្រព័ន្ធជំនឿតើលោកអ្នកចង់មាននៃយ៉ាងដូចម្តេចពាក្យថាប្រព័ន្ធជំនឿខ្ញុំចង់និយាយដែលនៅក្នុងការគិតទាំងមូលពីជំនឿនិងអ្វីដែលយើងជឿសូមស្ដាប់ខ្ញុំនិយាយអំពីជំនឿដែលលោកអ្នកមានដោយផ្អែកលើព្រះបន្ទូលរបស់ព្រះជាម្ចាស់ដែលគ្រប់គ្រងនិងដឹកនាំជីវិតរបស់លោកអ្នកប្រព័ន្ធជំនឿទាំងអស់ដែលលោកអ្នកមានដោយផ្អែកលើព្រះបន្ទូលរបស់ព្រះជាម្ចាស់បានគ្រប់គ្រងនិងដឹកនាំជីវិតរបស់លោកអ្នកអ្នកខ្លះមានជំនឿដែលពួកគេជឿជាក់យ៉ាងខ្លាំងមិនមែនជាសេចក្តីសង្ឃឹមមិនមែនជាសេចក្តីពិតដ៏ចម្បងទេប៉ុន្តែនោះជារបៀបដែលពួកគេជឿព្រោះពួកគេត្រូវគេបង្រៀនយ៉ាងដូច្នោះហើយជាច្រើនដងយើងឮមនុស្សដែលនឹងសរសេរមកជឿហើយនិយាយថានេះគឺជាអ្វីដែលគេបានបង្រៀនពេញមួយជីវិតរបស់ខ្ញុំទៅហើយប៉ុន្តែពេលដែលខ្ញុំស្ដាប់អ្នកពន្យល់អំពីប្របន្ទូលរបស់ព្រះជាម្ចាស់វាមិនស៊ីគ្នានោះសោះសូមស្ដាប់សំណួរគឺថាតើប្រព័ន្ធជំនឿរបស់លោកអ្នកបានបង្កើតឡើងយ៉ាងដូចម្តេចយើងទាំងអស់គ្នាមានជំនឿលើអ្វីមួយដែលខុសៗគ្នាប៉ុន្តែយើងនិយាយអំពីជំនឿជាចម្បងអំពីទស្សនៈទាំងអស់អំពីជីវិតយើងនិយាយពីជំនឿដែលផ្អែកលើព្រះបន្ទូលរបស់ព្រះជាម្ចាស់សហគមន៍ទាំងមូលពិតជាមិនខ្វល់ខ្វាយនិងមិនគោរពព្រះបន្ទូលរបស់ព្រះជាម្ចាស់ទេលោកអ្នកមិនអាចធ្វើឲ្យនរណាម្នាក់ជឿលើអ្វីមួយដែលពួកគេមិនចង់ជឿបានទេបញ្ហាគឺថាលោកអ្នកនិងខ្ញុំត្រូវរស់នៅតាមរបៀបរបស់ផងយើងហើយយើងត្រូវតែការពារសេចក្តីជំនឿរបស់ផងយើងពេលយើងងើបឡើងប្រឆាំងនឹងអ្នកដទៃដូចនោះដំបូងបង្អស់នោះគឺថា
យើងចង់ឲ្យគេឃើញរបៀបរស់នៅរបស់ផងយើងទី2គឺយើងចង់ឲ្យពួកគេឃើញពីអ្វីដែលយើងជឿហើយអ្វីដែលយើងចង់មានលក្ខណៈពិតប្រាកដនោះគឺជាអ្វីដែលយើងនិយាយថាយើងជឿនិងរបៀបដែលយើងរស់នៅស្របគ្នាជាមួយអ្នកដទៃទោះជាយ៉ាងណាក៏ដោយពួកគេមានហេតុផលក្នុងការឆ្ងល់ពីអ្វីដែលយើងជឿដែរព្រោះប្រសិនបើជាអ្វីដែលយើងជឿត្រឹមត្រូវមែនគឺយើងនឹងរស់ដោយផ្អែកលើសេចក្តីជំនឿនោះអស់អ្នកដែលនិយាយថាខ្ញុំមិនចាប់អារម្មណ៍លើព្រះគម្ពីរទេនេះគឺជាមូលហេតុចាស់ដែលហួសសម័យទៅហើយវាគួរឲ្យចាប់អារម្មណ៍ណាស់ដែលអស់អ្នកទាំងនោះក្នុងចំណោមយើងដែលមានសេចក្តីសុខសាន្តមានអំណរមានសុភមង្គលនៅខាងក្នុងមានអារម្មណ៍សប្បាយហើយអាចប្រឈមមុខនឹងសេចក្តីស្លាប់ជឿលើការរស់ឡើងវិញជឿថាបន្តពីជីវិតនេះទៅមានស្ថានសួគ៌នឹងរស់នៅដើម្បីការជាច្រើនទៀតហើយសូមមើលព្រះជាម្ចាស់ធ្វើឲ្យយើងអាចទ្រាំទ្រនឹងការលំបាកការលបងលោបញ្ហានឹងមានទុក្ខព្រួយលីលំនឹងអំណរនៅក្នុងជីវិតរបស់យើងនឹងជំនឿដែលមិនអាចបំភ្លេចបំផ្លាញបានយើងនឹងមិនឲ្យអ្វីដែលយើងមានដើម្បីឲ្យបានអ្វីៗនៅទីនោះទេនៅក្នុងពិភពលោកនេះគ្មានផ្លូវណាទៀតទេយើងនឹងមិនអាចឲ្យអ្វីដែលយើងមានដើម្បីឲ្យបានទទួលការទាំងអស់នោះទេម្យ៉ាងទៀតខ្ញុំយល់ថាជាច្រើនដងមនុស្សមិនត្រូវគេបានបង្រៀនហើយពេលដែលពួកគេចាប់ដាំស្ដាប់ព្រះវិញ្ញាណរបស់ព្រះជាម្ចាស់ចាប់ដាំកំណត់នៅក្នុងចិត្តរបស់គេហើយមានបន្ទូលមកកាន់ពួកគេថានោះហើយជាសេចក្តីពិតលោកអ្នកឃើញទេមានទីបន្ទាល់មួយអំពីព្រះវិញ្ញាណបរិសុទ្ធដែលនិយាយថាការនោះត្រឹមត្រូវការនេះមិនត្រឹមត្រូវទេឥឡូវសូមស្ដាប់ដោយប្រុងប្រយ័ត្នពេលយើងនិយាយពីប្រព័ន្ធជំនឿយើងកំពុងនិយាយអំពីការបង្កើតជំនឿនិងคล้ายទៅជាផ្នែកមួយនៃផែនទីគំនិតរបស់ផងលោកនេះដែលអ្វីៗដែលលោកនេះឮពេលដែលលោកនេះបង្កើតប្រព័ន្ធជំនឿអ្វីៗដែលលោកនេះបានស្ដាប់ឬរត់ឆ្លងកាត់នោះហើយដូច្នេះប្រសិនបើប្រព័ន្ធផែនទីនោះត្រូវបានបង្កើតឡើងពីសេចក្តីពិតខាងព្រះគម្ពីរគ្រប់ពេលដែលលោកអ្នកឮការខុសឆ្គងបើសិនមកលោកអ្នកពឹងផ្អែកលើសេចក្តីពិតនោះហើយលោកអ្នកបង្កើតឡើងនៅក្នុងសេចក្តីពិតនោះភាពខុសឆ្គងចូលមកក្នុងមាគ៌ារបស់លោកអ្នកមានអ្វីមួយដែលផ្លាត់ដែលនិយាយថាសេចក្តីនោះមិនស្របគ្នាទៅនឹងអ្វីគឺវាមិនស្របគ្នាទៅនឹងផែនទីនោះទេអ្វីដែលផែនទីបានបង្កើតឡើងគឺមានសារៈសំខាន់ខ្លាំងណាស់ហើយការដែលប្រព័ន្ធផែនទីនៅក្នុងលោកបានវិវត្តឡើងគឺមានសារៈសំខាន់ខ្លាំងណាស់ណាអ្វីដែលយើងកំពុងនិយាយគឺជាប្រព័ន្ធផែនទីដែលផ្អែកទៅលើសេចក្តីពិតនៃព្រះបន្ទូលរបស់ព្រះជាម្ចាស់ដែលនឹងឈរវិនិច្ឆ័យពីជីវិតនិងសេចក្តីស្លាប់ហើយប្រសិនបើវាមិនឈរលបងលោពីសេចក្តីស្លាប់ទេប្រសិនបើខ្ញុំជាលោកអ្នកខ្ញុំនឹងបោះបង់វាចោលហើយព្រោះយើងទាំងអស់គ្នានឹងស្លាប់នៅថ្ងៃណាមួយជាក់ជាមិនខានសូមស្ដាប់ប្រសិនបើអ្វីដែលលោកអ្នកជឿមិនសមនឹងរស់នៅដោយពឹងផ្អែកលើបាននោះវាក៏នឹងមិនអាចសមនឹងស្លាប់ដោយសារអ្វីដែលយើងជឿនោះដែរប្រសិនបើមិនសមនឹងស្លាប់ដោយសារអ្វីដែលយើងជឿក៏មិនសមនឹងរស់នៅដោយសារអ្វីដែលយើងជឿដែរដូច្នេះអ្វីដែលលោកអ្នកត្រូវធ្វើគឺត្រូវសម្រេចចិត្តថាតើលោកអ្នកជឿលើអ្វីហេតុអ្វីបានជាលោកអ្នកជឿតើខ្ញុំអាចបញ្ជាក់ពីជំនឿរបស់ខ្ញុំបានដែរឬទេឬតើខ្ញុំអាចជាមនុស្សម្នាក់ក្នុងចំណោមមនុស្សដែលនិយាយថាលោកអ្នកដឹងទេខ្ញុំជឿការខ្លះប៉ុន្តែមិនប្រកាសចំពោះការដែលខ្ញុំជឿនោះទេឧទាហរណ៍ខ្ញុំគិតពីមនុស្សរាប់លានអ្នកដែលអង្គុយនៅក្នុងព្រះវិហារពីមួយអាទិត្យទៅមួយអាទិត្យពីមួយសប្តាហ៍ទៅមួយសប្តាហ៍ពីមួយខែទៅមួយខែពួកគេអង្គុយនៅក្នុងព្រះវិហារស្ដាប់ហើយចេញទៅក្រៅពួកគេរស់នៅជាធម្មតាការប្រព្រឹត្តរបស់គេហាក់បីដូចជាធម្មតា
ពួកគេមិនដឹងអ្វីទាំងអស់ពួកគេមិនដឹងថាព្រះអង្គគឺជាព្រះអង្គសង្គ្រោះរបស់ផងពួកគេនោះទេពួកគេគិតថាលោកនេះអាចបានសង្គ្រោះដោយសារការខំធ្វើល្អពួកគេនឹងនិយាយថាការជាមួយទឹកគឺជាការជំរឹះដែលលោកនេះមាននៅក្នុងជីវិតហើយវាពិតជាមិនសំខាន់ទេឬពួកគេនិយាយថាលោកនេះមិនចាំបាច់ទៅចូលរួមក្នុងព្រះវិហារដើម្បីធ្វើជាគេបស័តធ្វើជាអ្នកជឿដើម្បីឲ្យបានសង្គ្រោះនោះទេពីពិតជាធំត្រូវហើយប៉ុន្តែតើមនុស្សមិនដែលបានទទួលយកការបង្ហាត់បង្រៀនមិនមានការប្រកបគ្នាមិនថ្វាយបង្គំព្រះជាម្ចាស់ជាមួយនឹងប្រជារាស្ត្ររបស់ផងព្រះអង្គតើពួកគេជាគ្រីបស័តប្រភេទណាទៅហើយដូច្នេះលោកអ្នកអាចកត់កំណត់ត្រាមួយចំនួនទុកនៅអ្វីដែលមនុស្សជាច្រើនបានជឿឧទាហរណ៍ពួកគេនិយាយថាខ្ញុំទុកចិត្តទៅលើព្រះបន្ទូលទុកចិត្តទៅលើព្រះយេស៊ូវគ្រីស្ទជាព្រះអង្គសង្គ្រោះរបស់ខ្ញុំប៉ុន្តែតើខ្ញុំបានសង្គ្រោះឬទីខ្ញុំសង្កេតថាខ្ញុំបានសង្គ្រោះហើយខ្ញុំអាចកត់ត្រាទុកនៅអ្វីៗដែលខ្ញុំបានឮពីមនុស្សនិយាយថាមានមនុស្សប៉ុន្មានអ្នកជាគ្រីស្ទឬបាននិយាយថាពួកគេគឺជាគ្រីស្ទរាប់ឆ្នាំមកហើយលោកអ្នកបងប្អូនហើយបញ្ហាគឺថាប្រសិនបាននេះគឺជាព្រះបន្ទូលរបស់ព្រះជាម្ចាស់ហើយលោកអ្នកជឿនោះហើយជាពេលដែលយើងយល់យ៉ាងពិតប្រាកដពីអ្វីដែលយើងជឿហេតុអ្វីបានជាយើងជឿហើយអាចបញ្ជាក់ពីសេចក្តីជំនឿបានគឺដោយព្រោះយើងរស់នៅក្នុងសង្គមដែលពោពេញទៅដោយគុលធិដោយគុលធិនឹងការប្រព្រឹត្តខុសឆ្គងហើយការនេះមាននៅគ្រប់ទីកន្លែងហើយមនុស្សជាច្រើនមិនទាំងដឹងពីភាពខុសគ្នាផងដែរឧទាហរណ៍មានស្ត្រីម្នាក់បាននិយាយមកកាន់ខ្ញុំនៅក្នុងពេលមួយនាងបានប្រាប់ខ្ញុំពីរបៀបដែលនាងមើលទូរទស្សន៍និងរបៀបដែលនាងបានស្រឡាញ់ដល់កាន់នាងបាននិយាយថាមានគ្រូអធិប្បាយ3នាក់ដែលនាងស្រឡាញ់លោកជាម្នាក់ក្នុងចំណោមនោះដែរហើយបន្តមកនាងបានប្រាប់ឈ្មោះអ្នកទាំងពីរអ្នកទៀតពេលនាងនិយាយថាខ្ញុំស្ដាប់លោករៀងរាល់ថ្ងៃអាទិត្យខ្ញុំមានពរខ្លាំងណាស់ហើយខ្ញុំស្រឡាញ់ពួកលោកទាំងអស់គ្នាណាស់ខ្ញុំយល់ថានាងឆ្ងល់និងគិតថាខ្ញុំមានធនមនៅមុខខ្ញុំហើយនិយាយថាអរគុណអ្នកខ្លាំងណាស់ដែលបានស្រឡាញ់ដល់ខ្ញុំប៉ុន្តែលោកអ្នកដឹងថាយ៉ាងដូចម្ដេចទីខ្ញុំឈរនៅទីនោះទាំងឆ្ងល់ព្រោះខ្ញុំប្រាប់លោកអ្នកថាបើសិនបើខ្ញុំមិនឮទេវវិជ្ជាដែលខុសគ្នា3ទេពិតជាប្រឆាំងជាមួយគ្នាទៅវិញទៅមកនាងមិនគួរប្រាប់ខ្ញុំពីអ្វីដែលនាងជឿទេព្រោះនាងដឹងថានាងជឿលើអ្វីនាងគឺជាអ្នកជឿខ្ញុំជ្រើសយកការនោះបន្តិចជ្រើសយកការនោះបន្តិចតើនាងកំពុងធ្វើអ្វីនាងកំពុងជ្រើសយកអ្វីមួយដែលនាងកំពុងជឿនាងកំពុងជ្រើសអ្វីមួយដែលនាងចង់ឮខ្ញុំចង់និយាយម្ដងទៀតទៅកាន់ឪពុកឪពុកនិងម្ដាយបងប្អូនសូមស្ដាប់លោកអ្នកត្រូវបង្ហាត់បង្រៀនដល់កូនកូនរបស់លោកអ្នកសូមស្ដាប់ប្រសិនបើលោកអ្នកមិនបានបង្ហាត់បង្រៀនកូនកូនរបស់លោកអ្នកទេខ្ញុំយល់ថាការនេះលោកអ្នកមិនអាចសម្រេចចិត្តទេវវិជ្ជារបស់លោកអ្នកបានទេលោកអ្នកអាចសម្រេចចិត្តប្រព័ន្ធជំនឿរបស់លោកអ្នកបានប៉ុន្តែអ្វីដែលបានកើតឡើងគឺប្រសិនបើវាមិនធឹងមមហើយប្រសិនបើវាមិនបានបង្កើតឡើងដោយអ្វីមួយដែលมันអាចបំលាស់ទីបានវាមិនអាចផ្លាស់ប្ដូរបានហើយมันអាចរកការការពារបានទីលោកអ្នកដឹងយ៉ាងដូចនេះទេនៅកន្លែងណាមួយនៅតាមផ្លូវវានឹងជួបការលំបាកហើយពួកគេនឹងបោះបង់វាចោលទោះបីជាលោកអ្នកបានធ្វើជាឪពុកម្ដាយដល់លោកបំផុតក៏ដោយលោកអ្នកបាននិយាយថានេះគឺជាអ្វីមួយដែលខ្ញុំជឿនេះគឺជាអ្វីមួយដែលព្រះជាម្ចាស់មានបន្ទូលលោកបានសម្រេចចិត្តធ្វើការនោះជួនកាលពួកគេនឹងទុកវាចោលហើយជួនកាលពួកគេនឹងលាយឡំជាមួយនឹងកំហុសខុសឆ្គងបន្តិចបន្តួចខ្លះខ្លះហើយនៅទីបញ្ចប់ប្រហែលជាយើងសង្ឃឹមនឹងអធិដ្ឋានថាពួកគេនឹងត្រឡប់មកវិញហើយនិយាយថាលោកទាំងពីរដឹងថាយ៉ាងដូចមិនដូចទេប៉ាម៉ាក់របស់ខ្ញុំឆ្លាតជាងការគិតរបស់ខ្ញុំទៅទៀតពួកគេដឹងពីព្រះជាម្ចាស់ជាច្រើនជាងខ្ញុំគិតទៅទៀត
វាប្រហែលជាមិនមកពីលោកអ្នកមិនបានបង្កើតអ្វីដែលលោកអ្នកជឿលោកអ្នកពិតជាមិនអាចប្រាប់ពួកគេពីអ្វីដែលលោកអ្នកជឿបានទេប៉ុន្តែសូមស្ដាប់ទោះបីជាយ៉ាងណាក៏ដោយលោកអ្នកអាចប្រាប់ពួកគេបានថាកូនប្រុសជួយកូនស្រាវជ្រាវរកសេចក្តីពិតនៅក្នុងព្រះគម្ពីរជួយកូនរកព្រះវិហារដែលបង្រៀនអំពីព្រះបន្ទូលរបស់ព្រះជាម្ចាស់មិនមែនគ្រាន់តែអធិប្បាយសេចក្តីអធិប្បាយខ្លះៗទេអ្វីដែលលោកអ្នកនិងខ្ញុំជឿមានសារៈសំខាន់ខ្លាំងណាស់អ្វីដែលយើងបង្រៀនដល់កូនកូនរបស់ផងយើងមានសារៈសំខាន់ខ្លាំងណាស់ព្រោះវាមានឥទ្ធិពលមកលើគ្រប់ផ្នែកជីវិតនៃកូនកូនរបស់ផងយើងនិងមានឥទ្ធិពលមកលើការទំនាក់ទំនងទាំងអស់របស់ផងយើងរាល់ការទំនាក់ទំនងទាំងអស់នៅក្នុងជីវិតដែលយើងមានគឺបានជះឥទ្ធិពលដោយសារអ្វីដែលយើងបានជឿលោកអ្នកបងប្អូនហើយនៅថ្ងៃនេះលោកសាវកពេត្រុសបានបង្រៀនហើយនឹងដាស់តឿនដល់យើងទាំងអស់គ្នាថាតើវាមានបញ្ហាដែរឬទេចំពោះអ្វីដែលយើងជឿហើយខ្ញុំសង្ឃឹមថាមេរៀនថ្ងៃនេះនឹងបានទៅជាប្រពោសម្រាប់អ្នកសូមព្រះជម្រាបបន្ទាបអាមែនមានមនុស្សជាច្រើននិយាយថាគ្មានអ្វីសំខាន់ដោយសេចក្តីពិតទេវាគ្រាន់តែជាការសំខាន់សម្រាប់យើងក្នុងការជឿលើអ្វីមួយប៉ុណ្ណោះហើយនៅថ្ងៃនេះបណ្ឌិត Stanley បានបង្ហាញពីគ្រោះថ្នាក់នៃការគិតបែបនោះវាពិតជាមានសារៈសំខាន់ណាស់ក្នុងការជឿលើសេចក្តីពិតហើយព្រះបន្ទូលរបស់ព្រះជាម្ចាស់គឺជាសេចក្តីពិតចូលសិក្សាពីបទគម្ពីរនិងរកឲ្យឃើញសេចក្តីពិតសម្រាប់ខ្លួនលោកអ្នកផ្ទាល់ជារៀងរាល់ថ្ងៃបណ្ឌិត Stanley នឹងបន្តព្រះវចនៈនេះនៅសប្តាហ៍ក្រោយទៀតនៅក្នុងកានគម្ពីរធីម៉ូថេខ្សែទី2ចំពុក3ផ្ដល់ជាគោលគំនិតដល់យើងសម្រាប់ការការពារសេចក្តីពិតរបស់យើងនៅក្នុងចំពុកនោះចែងថាអស់អ្នកដែលរស់នៅដោយគោរពប្រតិបត្តិដល់ព្រះជាម្ចាស់ក្នុងព្រះគ្រីស្ទយេស៊ូវមុខជាត្រូវគេបៀតបៀនដូច្នេះឯងរីឯមនុស្សអាក្រក់និងអ្នកបោកប្រាស់វិញគេចេះតែប្រព្រឹត្តអំពើល្អកាន់តែច្រើនឡើងច្រើនឡើងទាំងនាំអ្នកផ្សេងឲ្យវង្វេងហើយខ្លួនគេផ្ទាល់ក៏វង្វេងដែរចំពោះអ្នកត្រូវកាន់តាមសេចក្តីដែលបានរៀននិងយកធ្វើជាគោលជំនឿឲ្យបានខ្ជាប់ខ្ជួនឡើងអ្នកដឹងច្បាស់ហើយថាអ្នកបានរៀនសេចក្តីទាំងនេះពីនរណាមកអ្នកស្គាល់ព្រះគម្ពីរតាំងពីនៅកុមារមកម្ល៉េះហើយព្រះគម្ពីរអាចផ្ដល់ឲ្យលោកអ្នកមានប្រាជ្ញាដើម្បីនឹងទទួលការសង្គ្រោះដោយមានជំនឿលើព្រះគ្រីស្ទយេស៊ូវគ្រប់អត្ថបទគម្ពីរសុទ្ធតែព្រះជាម្ចាស់ប្រទានព្រះវិញ្ញាណមកបំភ្លឺឲ្យតាក់តែងនិងមានប្រយោជន៍សម្រាប់ការបង្រៀនរកខុសត្រូវកែតម្រង់និងអប់រំឲ្យរស់នៅតាមសេចក្តីពិតក្នុងគោលបំណងឲ្យអ្នកបម្រើរបស់ព្រះជាម្ចាស់មានសមត្ថភាពនិងប្រុងប្រៀបខ្លួនជាស្រេចដើម្បីប្រព្រឹត្តអំពើគ្រប់ជំពូកនៅសប្តាហ៍ក្រោយបណ្ឌិត Stanley បានបន្តឆ្លើយសំណួរថាតើអ្វីដែលលោកអ្នកជឿមានបញ្ហាទេលោកនឹងប្រោះហេតុផល5ដើម្បីដាក់អតិភិបខ្ពស់ក្នុងការការពារទាំងការជឿជាក់និងជំនឿរបស់លោកអ្នកសូមចូលរួមស្ដាប់ជាមួយយើងនៅសប្តាហ៍ក្រោយទៀតសូមព្រះប្រទានពរ